មែនតើទៅសហព័ន្ធកីឡាបាល់ទះកម្ពុជាដែលអាណត្តិមុនដឹកនាំដោយអារម្មណ៍សន្តិបណ្ឌិតនៃសវឿនក៏ដូចជាអារម្មណ៍សនការជំនាន់នេះជាអនុភាពជាចន្ទ្រៃក៏លោកក៏បានដាក់ទិសដែរព្រោះម៉េចជ្រើសរើសយុវជនតវិញមកដល់បច្ចុប្បន្ននេះអាណត្តិរបស់អាដាមភីទេពដិតសនការបានយករដ្ឋដែលដល់ពេលសុមហាតីដែលជាទីតាព័ន្ធនោះគឺយើងជំរុញបន្ថែមអញ្ចឹងមានន័យថាកម្ពុជាមិនបានចេះតែធ្វើអ្វីដោយមិនបានគិតគូរហើយបានគិតជួយជួយទេអញ្ចឹងមុននឹងយើងមានលទ្ធភាពក្នុងការដាក់ពាក្យក្នុងការលេងបាល់ទះអុយ20នេះក៏យើងបានព្រមខ្លះខ្លះដែរអញ្ចឹងការប្រមូលព្រមបែបដាក់ដាក់កំបាំងនោះហាត់បណ្ដាបណ្ដាទោះបីគុណផលបាល់ពាត់មិនដល់អ្វីដែលយើងចង់បានក៏ពិតណាស់ប៉ុន្តែយើងត្រៀមខ្លួនរួចសាច់មុននឹងយកជើងអាចទៅលេងជាការប្រកួតជ័យជាមួយនឹងបណ្ដាប្រទេសជិតខាងជាក់ស្ដែងយើងរំពឹងថាដើមឡើយគឺយើងនឹងមានមកអីសម្រាប់ចូលលេងអូតូម៉ាទិកប៉ុន្តែតែដល់គេត្រូវការតែ16ក្រុមហើយក្នុងនោះវៀតណាមក៏ត្រូវចូលរួមដែរអញ្ចឹងការកាត់សេចក្តីគឺម្នាក់កន្លះហើយអញ្ចឹងវៀតណាមក្តីកម្ពុជាក្តីអ្នកណាដែលឈ្នះគឺអ្នកនោះទៅលេងវគ្គ Final នៅឥណ្ឌូនេស៊ីអញ្ចឹងនេះគឺជាការបោះជំហានថ្មីមួយរបស់សហព័ន្ធកីឡាបាល់ទះកម្ពុជាដែលពីមុនយើងអត់ដែរបានចិត្តគូទេយើងគិតថាតែម៉េចមរឹកឈុតធំរបស់យើងដើម្បីទៅលេងស៊ីហ្គេមប៉ុន្តែបច្ចុប្បន្នយុវជនតមែនចាំបាច់ហើយតែមានពីព្រោះថាអាយុនៃការលេងបាល់ទះគឺវាមិនអាចថាទេបានទេអាយុកីឡាករតើ30លើកទីទួគឺគាត់លេងលីកាដែរអញ្ចឹងបើសិនតែយើងអត់បានគិតគូសម្រាប់យុវជនបន្តវេនទេអាហ្នឹងយើងនឹងមានហានិភ័យអាចចំពោះអត្តពលិកជំនឿជាតិរបស់យើងហើយនេះជាវិញ្ញាសាមួយដែលយើងគិតថាយើងចង់តែសាលដងថាតើយុវជនដែលគ្រោងទៅបន្តវេនរបស់ឈុតធំរបស់យើងនឹងគាត់ឡើងគុណផលបានប្រណាហើយបាទអានេះជាគោលដៅរបស់យើងអញ្ចឹងបើសិនជាយើងមានឱកាសទៅលេងដល់វគ្គ Final នៅក្នុងប្រទេសឥណ្ឌូនេស៊ីអានឹងជារឿងមួយដែលគាត់ប្រសើរដែរសហព័ន្ធដែលខិតខំប្រឹងប្រែងសម្រិតសម្រាំងរយៈពេលកន្លះឆ្នាំចុងក្រោយនេះគឺដើម្បីធ្វើម៉េចចង់ឲ្យជំនឿកម្មជារបស់យើងទៅបានបាល់វិញនៅលើការប្រកួតនៅអាស៊ាននឹងអុយ